ស្តាតអ្នកឆ្នៃម៉ូដតំណាងជាតិវ័យក្មេងក្រុមស្រមោលឈ្នះពាន Best National Costume ក្នុងកម្មវិធី Miss Universe Cambodia 2022កាលពីរាត្រីថ្ងៃទី 8 ខែមិថុនាឆ្នាំ 2022 កន្លងទៅកម្មវិធីប្រកួតបវរកញ្ញាចក្រវាលកម្ពុជាបានបើកឆាកប្រកួតបឋម ក្នុងនោះកម្មវិធីក៏បានបង្ហាញនៅការប្រកួតឈុតតំណាងជាតិដែលជាអត្តសញ្ញាណរបស់ខ្មែរដូចគ្នា ទន្ទឹមនឹងនោះ សម្រាប់បែកភាពទាំង 20 រូបសុទ្ធតែបានក្រងឈុតស្រស់ស្អាតនិងប្លែកៗពីគ្នា រហូតមហាជនលន់មាត់សរសើរមិនដាច់ពីមាត់នៅប្រណិតភាពនិងទឹកដៃឆ្នៃម៉ូដដែលជាស្នាដៃកូនខ្មែររបស់យើង ដោយឡែក ងាកទៅមើលក្រុមអ្នកឆ្នៃម៉ូដវ័យក្មេង ស្រមោល Fashion and Creative ក៏បានចូលរួមដាក់ឈុតទៅប្រកួតផងដែរ ដោយឈុតរបស់ពួកគេមានឈ្មោះថា មេដារក្សាចក្រវាល ឬ The Mother of Universe បានបំពាក់លើបែកភាពអួតសុគន្ធាវី វាក់ស្លាក Miss Universe Cambodia លេខ 16 ដែលឈុតមួយនេះបានបង្ហាញអំពីលោកធាតុទាំង 4 ទឹកដីភ្លើងខ្យល់និងភពទាំង 8 ក្នុងប្រព័ន្ធព្រះអាទិត្យ ពាក់ព័ន្ធនឹងឈុតមួយនេះដែរ មានការឆ្នៃឡើងជាមួយនឹងការរំលេចនៅត្បូង មានតម្លៃរាប់ពាន់គ្រាប់ ប្រៀបបីដូចជាពន្លឺផ្កាយ និងកាឡាក់ស៊ីក្នុងលំហ អ្វីដែលសំខាន់ ក្រុមស្រមោលក៏បានឆ្នៃឲ្យឃើញពីសម្បត្តិវប្បធម៌ខ្មែរដ៏ត្រចះត្រចង់ បុរាណលាយសម័យ ដែលនាំឲ្យតួឈុតកាន់តែស្រស់ស្អាតនិងប្រណិតទាក់ទាញ ជាមួយនឹងភាពស្រស់ស្អាតនេះ ក្រោយពីបញ្ចប់ការប្រកួតទៅគេឃើញថា ក្រុមស្រមោលក៏ទទួលបាននៅជ័យជំនះ ដែលឈុតរបស់ក្រុមនេះ ទទួលបានពាន Best National Costume ទន្ទឹមនឹងការទទួលបានជ័យជំនះនេះ សម្រាប់មហាជនក៏បានសម្ដែងនៅការកោតសរសើរចំពោះក្រុមអ្នកឆ្នៃម៉ូដវ័យក្មេងនេះផងដែរ ដែលពួកគេមាននូវគំនិតច្នៃប្រឌិតថ្មីៗនិងប្លែកភ្នែកគួរបញ្ជាក់ផងដែរថា ក្រុមស្រមោល Fashion and Creative ធ្លាប់បានទទួលពានរង្វាន់ ជាប់ជាឈុត Best National Costume នៅក្នុងកម្មវិធី Miss Grand Cambodia 2020 2021 និង Miss Wisdom 2021 ផងដែរ សម្រាប់ក្រុមនេះ មានសមាជិកគោល 4 នាក់រួមមានលោកកៅចន្ទឌី លោកខៀងបញ្ញា លោកកេងសុខារកាន់ និងលោកមើមផានិត ក្នុងនោះក៏មានគ្រូជំនាញ 2 រូបទៀតដែលជាអ្នកជួយជ្រោមជ្រែងផងដែរគឺលោកមៀកគួន និងលោកឈិតលៀង